ណែនាំផលិតផលណែនាំផលិតផលដល់អតិថិជននីមួយៗអំពីអ្វីដែលពួកគេអាចនឹងចូលចិត្តឬត្រូវការដើម្បីលក់បានកាន់តែច្រើនថ្ងៃមួយបតិការនិងគ្រួសារគាត់បានទៅសួរសុខទុក្ខមិត្តរបស់គាត់ឈ្មោះរីកាដូរីកាដូបានចម្អិនអាហារពេលល្ងាចដ៏ឆ្ងាញ់ដែលពួកគេចូលចិត្តក្រោយអាហារពេលល្ងាចរីកាដូបានប្រាប់បតិការអំពីគ្រឿងផ្សំពិសេសសម្រាប់អាហារពេលល្ងាចនោះរីកាដូបានប្រាប់ថាគ្រឿងផ្សំទាំងនេះគេចូលចិត្តណាស់នៅក្នុងទីក្រុងនេះបតិការដឹងថាក្នុងហាងរបស់គាត់មានគ្រឿងផ្សំភាគច្រើនដែលរីកាដូបានប្រាគាត់គិតថានឹងព្យាយាមលក់គ្រឿងផ្សំលាយថ្មីនៅថ្ងៃបន្ទាប់បតិការបានអរគុណរីកាដូបតិការបានអរគុណរីកាដូហើយបានក្រងលក់គ្រឿងផ្សំទាំងនោះនៅក្នុងហាងរបស់គាត់ស្អែកឡើងបតិការបានផ្សំគ្រឿងរបស់រីកាដូជាមួយនឹងគ្រឿងរបស់គាត់រួចដាក់នៅក្នុងក្រឡមួយដើម្បីលក់បតិការដឹងថាអតិថិជននឹងមិនដឹងថាគ្រឿងផ្សំនោះសម្រាប់ធ្វើអ្វីនោះទេគាត់ត្រូវស្វែងរកវិធីធ្វើឲ្យពួកគេភ្លក់គ្រឿងផ្សំនោះឲ្យឃើញថាមានរសជាតិឆ្ងាញ់បតិការបានសម្រេចចិត្តផ្ដល់ការភ្លក់ដោយឥតគិតថ្លៃដល់រាល់អតិថិជនដែលចូលមកក្នុងហាងគាត់ក៏ហុចឲ្យពួកគេនៅបញ្ជីបង្ហាញអំពីគ្រឿងផ្សំដែលធ្វើឲ្យអាហារពេលល្ងាចរបស់រីកាដូមានរសជាតិឆ្ងាញ់បតិការបានគិតថាការដាក់គ្រឿងផ្សំនៅក្បែរគ្នានឹងធ្វើឲ្យអតិថិជនសាកល្បងគ្រឿងផ្សំនោះបតិការបានដាក់គ្រឿងផ្សំរបស់រីកាដូនៅក្បែរគ្រឿងផ្សំថ្មីថ្មីបតិការរំភើបនឹងឃើញអតិថិជនរបស់គាត់ចូលចិត្តគំនិតថ្មីនោះពេលស្អែកឡើងបតិការបានឃើញអតិថិជនចូលចិត្តគ្រឿងផ្សំថ្មីនឹងចង់សាកល្បងគ្រឿងផ្សំនោះអតិថិជនច្រើនប្រាប់គាត់ថានឹងសាកល្បងប្រើគ្រឿងផ្សំនេះនៅក្នុងអាហារពេលល្ងាចនៅពេលល្ងាចនេះបតិការរកប្រាក់បានកាន់តែច្រើននៅថ្ងៃនោះជាងថ្ងៃធម្មតាដោយសារតែគ្រឿងផ្សំថ្មីនោះដូច្នេះមនុស្សជាច្រើនចង់សាកល្បងគ្រឿងផ្សំថ្មីរបស់គាត់បតិការមើលទៅគ្រឿងផ្សំដែលគាត់ដាក់បង្ហាញហើយឃើញថាគ្រាន់តែតាមរយៈការណែនាំអតិថិជនឲ្យភ្លក់គ្រឿងផ្សំថ្មីនឹងតាមរយៈការដាក់គ្រឿងផ្សំថ្មីនៅក្បែរនោះគាត់លក់បានច្រើនជាងធម្មតាបតិការបានឃើញពីឥទ្ធិពលនៃការណែនាំផលិតផលថ្មីដល់អតិថិជនរបស់គាត់ណែនាំផលិតផលណែនាំផលិតផលដល់អតិថិជននីមួយៗអំពីអ្វីដែលពួកគេអាចនឹងចូលចិត្តឬត្រូវការដើម្បីលក់បានកាន់តែច្រើន